អង្គព្រះរូបដីក្សត្រីព្រះរាជមាតានិងព្រះបុត្រាអាចារ្យដ៏ស័ក្តិសមសួនថ្ងៃនាងខត្រឹកចៃលៀបសន្ធឹកមកទុនលេបួនខ្មែរគ្រប់ដំបន់គយគុណត្រង់សប្បាយគ្រប់គ្រប់ប្រានសាឆាយារាត្រីភ្លឺថ្លាមោផាសៃរុគុណធាលួងសំដាច់បែនឹងព្រះមហាសិទ្ធជាតិកម្ពុជាទេវតាអន្ទ្រាជួយប្រងព្រំថ្វាយសព្វសាធុការពអង្គព្រះនរោបដីក្សត្រីព្រះរាជមាតានិងព្រះបុត្រាអាចារ្យដ៏ស័ក្តិសមសួនថ្ងៃនាងខត្រឹកចៃលៀបសន្ធឹកមកទុនលេបួនខ្មែរគ្រប់ដំបន់គយគុណត្រង់សប្បាយគ្រប់គ្រប់ប្រានសំដាច់ម៉ែនឹងព្រះមហាសិទ្ធជាតិកម្ពុជាទេវតាអន្ទ្រាជួយប្រងព្រំថ្វាយសព្វសាធុការពរ